รีบสู้พวกแม่บางคนขณะนี้ขยมบาดกำปงแต่อังกุยในเลือสำนังทวีตึกในสำนังทวีตึกพี่แข่งบงในบารายจีตระกะได้จิตดาวประบาดจีประมาณตีประปีทวีตึกนี้คือสำหรับบังโฮเจนขยมบาดหนึ่งนี่ยี่เรื่องเรียมเกย์ต่อติดติดเวทีดับปรำบุญทวีตึกนี่คือจีสำนักเบตงทมบ่ทมกันกันบ่เมียนตัวตึงบ่ให้จีปรำบุญจะดับไม้ให้บรรดาสามสายสมัยบ่ให้ตึกนี่โหทะเลtừคลองทวีtừกูตึกในตีกรองกูทมเรื่องจำนวนได้ขยมนี่ยี่ตีตั้งได้ขยมเชื่อเรื่องคือจีจำนวนได้ละอ้อได้ติดพีบเตสพีบละอ้อคือสำหรับบานในท้ายคือจีดำบอลคือจีดำบอลเตสจอทองมาจีดให้หนึ่งสายโยลอัมพีประวัติศาสตร์สถาปัตยกรรมจีพิเศษประปอนทีเดียสอะไรนี้ยืงใบมาเรื่องเรียมเกยยืงเหมือนต่อเตี้ยคือเวทีดับปรำบุญโดยบองโอนบานเฉียบหายปริเรียมบานปริศใบดาคือประบาดตัวสรวดบานพัดดอลในโปสับซาตุกาดอลเนี่ยดังใบขนมกาถ้วยดำนาจะเจงอัมพีตีกรองหยุดเชียแต่กันปริตันตะกะในปีนู้ประบาดตัวสรวดคือประอังมีนกาบารัมจำพวกปริจับบดจิตีสลายเยอะบ่ประอังนะประอังบานปรับtừสมันตราหรือก็สมันตรีบางอย่างสมันตราปรับtừสมันตราได้ชีอามาดชีมนตรีจิตสนัดระบาประอังปรับแทนจูtừปรับมนตรีจักรไรดำใบเอาตรงเอากอดเรียบจอมประดับประดากระบวนดังไฮประอังโดยเชียรถเตสเบียงอาหาตอบเซตอบตำไรตอบมาจึงให้หนึ่งบอดี้ปีเซนซ้ำไปแล้วปลาครุบแบบอย่างหนึ่งดำใบไฮฮอมดำใบไฮฮอมเปรียมแต่การปริตันดักกะเนเป้ได้ลือดูชนะเป็นเนียงไก่กี่ไซเหมือนบานตื่นนาช่างเนเต้คือเนียงไก่กี่ไซนึกใบนั่งแต่บดองเนเป้นึงเป็นเนียงไก่กี่ไซก็ปันท้ายในเวทีดับปรำใบได้เลยยี่อัมพีกาได้ตัวสรวดปรับตือเรียมท่าเอาเลือกตอบประชังไก่เกษยดำใบเตี้ยเตี้ยสิทธิ์สำหรับฉบับนึงขณะนึงคือไก่เกษยอัดบานเนยอัดเนยกระบายได้บาสันเดียเนยกระบายไปให้เจ้าตู้เรื่องรายทมเจ๊เหมือนกันเนยเป้ได้ลือดูชนะลือท่าเอามนตรีเรียบจอมหมู่ห้าจักรายนั่งเรียบจอมกระบวนดังไฮทมดมตอบมีนตอบดำเซตอบดำไรตอบทมาวเชิงเบียงอาหามีนบอดี้เปียไฮฮอมเดี๋ยวไปลื้อดูชนะเป็นเนียงไก่กิไซตุกขมหังเพลียมมวยดำปิท่าตอบอย่างนี้คือเหมือนเมนตอบอย่างนี้คือจะตอบสมบัติระบบเพรตะที่เฮียนแต่ก็นั่นคือจะตอบสมบัติระบบเพรตะเหมือนเมนจะตอบสมบัติระบบปริมไอทีเต้ปีโปรไอในขนมคอสัญญาได้ประอังบานสัญญาจะมวยขยำมาจ้ะคือปริมchia tập bỏ ấy xây và này thà tới tại từ rồi nơi không prey không rút hiếp chia
អ្នកបួសជាតបោះអិសីតែប៉ុណ្ណោះដូច្នេះភាពជាតបោះអិសីគឺគ្មានទ្រព្យសម្បត្តិគ្មានបរិពាគ្មានអីទាំងអស់គឺទៅតែខ្លួនតែប៉ុណ្ណោះហើយព្រះនាងកៃកេសីបានយកឈុតស្បែកខ្លាដែលជាឈុតរបស់អិសីតបោះព្រាមពាក់នោះបានយកមកប្រគល់ឲ្យអ្នកទាំង3ដើម្បីស្លៀកពាក់ឈុតជាតបោះអិសីដើម្បីធ្វើដំណើរចាកចេញអំពីទីក្រុងអយុធ្យាបាទនៅពេលដែលឮដូច្នោះព្រះរាមក៏បានជម្រាបដដែលជាដដែលប្រាប់ទៅព្រះរាជមេដាហើយនិងព្រះរាជបិតាដោយទន់ភ្លន់ជាទីបំផុតថាព្រះអង្គមិនត្រូវការអ្វីទាំងអស់គឺព្រះអង្គសុំតែទ្រព្យសម្បត្តិដែលជាប់នឹងខ្លួនតែប៉ុណ្ណោះដូចជាមានកវលខ្សែកខ្សែដៃឬក៏អ្វីដែលជាប់ខ្លួនដែលតែងកាយរបស់ព្រះអង្គជារៀងរាល់ថ្ងៃបន្តិចបន្តួចតែប៉ុណ្ណោះព្រះអង្គមិនត្រូវការអ្វីទាំងអស់ហើយក្បួនដង្ហែហោមអ្វីទាំងនោះក៏ព្រះអង្គមិនត្រូវការដែរព្រះអង្គនឹងចាកចេញអំពីព្រះបរមរាជវាំងដោយមិនត្រូវការអ្វីទាំងអស់អាយ៉ាបាត់ម៉ែយំរម៉ែនឹងម៉ែនៅណាមករកកន្លែងដែលបាទម៉ែដើរហួសទៅបាត់ហើយបាទឥឡូវយើងបែរមករឿងយើងវិញនៅពេលនោះព្រះរាមប្រាប់ថាព្រះអង្គមិនត្រូវការអីទាំងអស់បាទក៏នៅពេលហ្នឹងព្រះបាទទសរថក៏បណ្ដោយទៅតាមរឿងហ្នឹងទៅប្រាប់ថាឥឡូវរៀបចំរទេះមួយហើយសមន្តរាចូលព្រះអង្គចូលអ្នកនាំមកមើលរោម៉ែទៀតដែរនេះនៅក្បែរខ្លួនខ្ញុំម៉ែដើរហួសទាំងអស់ហើយណាមកយំណានៅមុខខ្ញុំរោម៉ែណាបាទឥឡូវបាទឲ្យយំទៅឥឡូវនៅពេលនោះសមន្តរានឹងបានរៀបចំរទេះសេះដើម្បីជូនដំណើរអ្នកទាំង3ទៅកាន់បាទចាកចេញអំពីទីក្រុងអយុធ្យាក៏ប៉ុន្តែប្រហែលជាមិនបានជូនទៅដល់ក្នុងព្រៃជ្រៅនោះទេគ្រាន់តែធ្វើដំណើរតាមដងផ្លូវហើយនឹងទៅដល់ជីមិនមែនទៅដល់ជីក្រុងទេទៅដល់ព្រំប្រទល់នៃនគររួចហើយអ្នកទាំង3នឹងដើរថ្មើរជើងចាក់ចេញអំពីនគរកុសលពីព្រោះព្រៃតនកៈនេះនៅឆ្ងាយបាទព្រៃនៅឆ្ងាយមានខ្ញុំបាទនឹងនិយាយអំពីដំណើររបស់ព្រះអង្គតើចេញពីទីកន្លែងណាទៅកន្លែងណាហើយសម្រាប់នៅយ៉ាងម៉េចយ៉ាងម៉ានោះបាទនៅពេលនោះគឺព្រះរាមព្រះលក្សណ៍ហើយនឹងស៊ីតាបានចាកចេញអំពីទីក្រុងអយុធ្យានៅលើរទេះដែលបរដោយសមន្តរាបាទបរដោយសមន្តរាហើយបាទគឺក្បួនដូចបងប្អូនជ្រាបហើយថាថ្ងៃហ្នឹងគឺជាថ្ងៃប្រារព្ធពិធីរៀបអភិសេកនៅតាមដងផ្លូវគឺមនុស្សម្នាពីសពេញកកកុញនៅបរមរាជវាំងហើយនឹងតាមដងផ្លូវរហូតគឺមានតុបតែងផ្កាភ្ញីយប់ឡើងមានភ្លើងបំភ្លឺគ្រប់បែបយ៉ាងទាំងអស់គឺដើម្បីទទួលពិធីរាជាភិសេកក៏ប៉ុន្តែមនុស្សម្នាប្រជារាស្ត្រមន្ត្រីតូចធំថ្ងៃនោះ
បែរជាខកចិត្តខកចិត្តស្រឡះទៅវិញគឺមកហាយហោមអមដំណើរព្រះមហាក្សត្រទៅរស់នៅក្នុងព្រៃភាពជាតាបោះទៅវិញបាទនៅពេលដែលព្រះរាមបានចាកចេញអំពីព្រះបរមរាជវាំងដូច្នេះទោះបីជាខ្ញុំបាទមិនបានជម្រាបរឿងនេះជូនបងប្អូនយ៉ាងណាក៏ដោយបងប្អូនអាចសម័យអំពីមតិអារម្មណ៍របស់ប្រជាពលរដ្ឋដែលរស់នៅដែលកំពុងតែចូលរួមដែលកំពុងតែឈរនៅតាមដងផ្លូវនោះតើពួកគាត់តិទៀនរិះគន់និយាយយ៉ាងដូចម្ដេចចំពោះព្រះរាជាចំពោះព្រះនាងកៃកេសីបាទគឺមានមតិជាច្រើនបាទមានបាទភាគច្រើនគឺមិនបានល្អនោះទេគឺតេះឌៀលថ្មេះតេះឌៀលព្រះរាជាផងថ្មេះតេះឌៀលប្រជាជនដឹងបងប្អូនដឹងទេប្រជាជនដឹងថារឿងនេះគឺជានយោបាយរបស់ព្រះនាងកៃកេសីដូច្នេះព្រះនាងប្រជាជនភាគច្រើនគឺថ្មេះតេះឌៀលទៅឲ្យព្រះនាងកៃកេសីពីព្រោះដឹងថារាជបល្ល័ង្កនឹងលើកឲ្យព្រះភិរុតជំនួសព្រះរាមដូច្នេះប្រជាជនដឹងថានេះគឺជាល្បិចកលវិធីសាស្ត្ររបស់ព្រះនាងកៃកេសីដែលធ្វើឲ្យព្រះរាមត្រូវបានបណ្ដេញចេញអំពីទីក្រុងអយុធ្យាបាទនៅពេលដែលកំពុងតែហាយហោមអមដំណើរបងប្អូនដឹងទេប្រជាជនអយុធ្យាដើរតាមព្រះរាមដើរតាមរទេះរបស់ព្រះរាមទាំងហ្វូងរាប់រយរាប់ពាន់នាក់ក៏ប៉ុន្តែទោះបីព្រះរាមបានចង់បញ្ឈប់ដំណើរពួកគេយ៉ាងណាក៏ដោយពួកគេនៅតែស្រែកឲ្យប្រាប់ថាអ្នកខ្លះថាព្រះអង្គមិនគួរទៅរស់នៅក្នុងព្រៃទេព្រះអង្គត្រូវតែគង់នៅទីក្រុងអយុធ្យាបាទស្រែកបណ្ដើរដើរតាមព្រះរាមរហូតបាទហើយអ្នកខ្លះបានស្រែកថាអូខេពួកយើងបាទអត់មានពាក្យអូខេទេពួកយើងនាំគ្នាតាមទៅរស់នៅជាមួយនឹងព្រះរាជារបស់យើងនៅក្នុងព្រៃហើយយើងនឹងធ្វើឲ្យព្រៃនៅទីនោះឲ្យคล้ายទៅជាទីក្រុងអយុធ្យាហើយនាំគ្នាចេញអស់ឲ្យទីក្រុងអយុធ្យាហ្នឹងសម្រាប់ពួកសត្វដេរឆានពួកខ្មោចបិសាចរស់នៅទៅចុះពួកយើងសុំលាចាកចេញអំពីទីក្រុងនេះហើយទៅរស់នៅជាមួយព្រះអង្គមានន័យថាការបង្ហាញអំពីសេចក្តីស្រឡាញ់ចំពោះព្រះរាមនេះខ្លាំងមែនទែនប្រជាជនគ្រប់គ្រងភ្លុកទឹកភ្លុកដីបាទបាទក៏ប៉ុន្តែប្រជាជននៅពេលហ្នឹងមិនមែនល្ងងទេបាទបើសិនជាប្រៀបធៀបសម័យសប្តាហ៍បងប្អូនអាចយល់បានហើយគឺប្រជាជននៅសម័យនោះទោះបីជាពួកគាត់មិនបានរៀនជ្រៅជ្រះក៏ដោយក៏គាត់មើលឃើញនៅអ្វីដែលល្អអ្វីដែលសអ្វីដែលខ្មៅហើយព្យាយាមធ្វើដំណើរទៅតាមព្រះរាមទៅរស់នៅជាមួយព្រះរាមបាទឥឡូវនេះខ្ញុំបាទសូមជម្រាបលាតែត្រឹមនេះតើមានហេតុការណ៍អ្វីខណៈដែលពួកគេទាំង3ធ្វើដំណើរចាកចេញអំពីទីក្រុងអយុធ្យាដោយគ្មានអ្វីទាំងអស់មានតែសម្បកខ្លួនហើយបាទតែប៉ុណ្ណោះអរគុណច្រើនសូមជម្រាបលាសង្ឃឹមថាជួបគ្នានៅវគ្គទី20អរគុណបាយបាយ